ធ្វើកែនមកខៀកកអីស្មៃអីអញមានរឿងចង់ប្រាប់អីរឿងអីអញស្រឡាញ់វាអូស្រឡាញ់ហីមែនតើគេចេះជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះដែរខ្ញុំមកធ្វើវីដេអូប្រេងប្រេងថ្មីអឺសារណាខ្ញុំប្រេងអូនស្មីម្ដងអ្នកនរគ្នាដោយសារតែខ្ញុំមិនដែរប្រេងគាត់ទេនឹងហើយអ្នកនរគ្នាបើសិនជាចង់ដឹងថាវីដេអូនឹងតែជាយ៉ាងណាតោះទទួលស្នាវីដេអូនឹងដូចតទៅនឹងហើយបងបងក្រាបនៅស្មៅខ្ញុំទៅប្រេងគាត់បងធ្វើម៉េចកុំអស់គាត់ឃើញហ៎បងនឹងហើយបងក្រាបនៅស្មៅយកហ្មងហ៎មើលទូសាប់មើលដល់មើលមើលតៃហត់នេះមកពីណាពីណាដេញគេចាញ់នេះមិនឌូម៉ូតូហើយទៅផៃម៉ាក់ឌូម៉ូតូឌូទៅឯម៉ូតូគេទៅឌូម៉ូតូយើងត្រូវហ្មងមកចាស់គេអាដឹងអូយគេអាអីថ្ងៃនេះស្នាស្នាលអូមកើតអីគួរស្នាស្នារងថ្ងៃសោះហ្នឹងទីចង់ថ្ងៃចង់និយាយថាថ្ងៃនេះវាប្លែកយល់ទេអឺប្លែកហេកាស្អីនេះពីអ្នកនេះគួយស្វីតធ្វើដូចសង្សារឯងអាចជ្រៃដល់ឈួតទេអីនេះដល់ដងតែចង់ទៅធ្វើកែនេះមកខៀកកអីស្មៃអីអញមានរឿងចង់ប្រាប់អឺរឿងអីអញស្រឡាញ់វាអូស្លាញ់ហីមែនតើគេចេះពីទៀតអូយអញចង់ស្លាញ់អីអត់ជឿភ័ក្រតាំងពីគ្នាតាំងពីតូចហើយស្លាញ់ស្រីដូចគ្នាចេះតែមានហើយអញស្លាញ់វាមែនតើអញឲ្យខ្វល់ស្រីដូចគ្នាអីហេស្រីហែងជួយគិតមើលមករាប់អានគ្នាតាំងពីតូចដាក់ប្រាំងគេប្រាំងសរសៃអញមានកាមេរ៉ាណាប្រាំងបងយកទៅថតបាត់ហើយនោះអឺបាត់ឆ្លងឆ្លងបាត់ហើយកាត់អីណាខ្ញុំតែអាណាស្រីស្រាញ់ស្រីអីជឿអត់មានណាជីមតមួយគ្នារងឯងសាំងទៅស្លាញ់គ្នាបបអត់អត់ប្រមមកគ្នាណាមកទៅជីមតមួយគ្នានឹងបានស្លាញ់កោតស្អីអញព្រឹសវល់អញមែនណាស់ស្អីដឹងកាត់អីទេអញស្អប់ស្រីស្រាញ់គ្នាតែអាចចូលចិត្តមកគ្នាអីអញមានរឿងអញមានរឿងខ្សាប់មកខ្សាប់អីខ្សាប់មកអញស្រឡាញ់វាស្មៃអញពើអឺអូអូតាមតែស្រឡាញ់មែនតើអូអញចង់ទៅចាញ់អុយស្អីគេមកស្រឡាញ់យើងទេងអីអុយអញមកស្មៃតើបាក់អញចូលស៊ូវាប្រមអត់អើអូយនិយាយចាំអញព្រឹសវល់នេះមែនមិនបាក់លោមអីអត់ទេស្រឡាញ់ឯស្រីអណាស្រឡាញ់ស្រីដូចគ្នាមិនឈួតមិនទេគេស្រឡាញ់ប្រុសតើតែគេឡងស្រីនេះទៅហេអត់ទេទៅអើយឡាប់ទេអើយអញមិនស្រឡាញ់អញស្រឡាញ់វាអូអត់អើយអត់ទេអូយគុណលោកអញអើយអូយឆ្កែអីផៃម៉ែថៃអញប្រែងណែបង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 ស្មាល់អត់ខើអូយមិនគេថាអញអីចុះអឺអើគេថាយ៉ាងណាមើលថាមិត្តភាពយើងរាប់អានគ្នាតាំងពីតូចមកហើយអញចង់និយាយថាអញថាបបិនហ្នឹងក៏វាអត់តោះខុសអីដែរសំខាន់គឺអញចង់ប្រាប់វាថាវាដើមមួយអញវាគោតយល់ហើយអញអត់ស្រឡាញ់ស្រីទេគឺស្រីនេះគឺស្រីប្រុសអូពេលនិយាយចឹងដល់ភ័យដែរនោះអេទៅបាក់ច្រឹកវារៀងប្រុសអេពេញមកអីអូនេះកាមេរ៉ាចេញមកអូយបងធ្វើស៊ីអូដល់តែតែដោយសារតែខ្លួនឯងអាសាតែខ្លួនលក្ខណៈបយបយដែរចឹងណាអញ្ចឹងហើយមិនគេភ័យអញ្ចឹងណានិយាយមែនស្អីទេអាមិត្តភក្តិគ្នារាប់ឆ្នាំទៅឲ្យស្រឡាញ់ក៏មិនស្រឡាញ់ដែរអូអេស្រឡាញ់តែមិត្តភាពបើថាស្រឡាញ់យកជាគូអនាគតឬមួយក៏ស្រឡាញ់ស្រីគ្នាឯងតែនេះទេអាចទៅនោះគឺតរួចទាំងពីរនាក់គឺអត់អាសាមកបាញ់ខ្ញុំវិញស្រូស្រូដូរវិញតាមកណ៎វ៉ៃអូមិនឡើងភ័យមែនតើមែនតើមកតែមែនគិតថាបើសិនជាស្រឡាញ់មែនអីជិះទុយមួយឈប់ជិះម៉ូតូសុកចិត្តសុកចិត្តដើអូយមកថតអាចជិះទុយមួយអាចជិះម៉ូតូមួយសុកចិត្តឲ្យបងឲ្យបងទៅយកចាប់ពីថ្ងៃនេះទៅឈប់ជិះម៉ូតូមួយខ្ញុំអ្នកនរគ្នាជួយថាសាសហើយអូយតែគេថាមកសម្រាប់បងជិះស្រឡាញ់មែនតែតែជិះម៉ូតូមួយឈប់ញ៉ៃអូហ្នឹងហើយឈប់ញ៉ៃរាល់រហូតមកវាមិនដែរទេអូចង់ចង់អីត្រីមកស្រឡាញ់តែសំគ្រាអឺអត់ទេបងអត់ទេតែប្រមក
สลายគ្នាសំគ្នាអត់ទេ no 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 មកស៊ីដែរម៉ែអឺម៉ែគេឡាស្អីសុតនេះហ្នឹងតើលើមើលខ្លួនស្អីម៉ែវីដេអូខ្ញុំមានតែប៉ុណ្្នឹងឯងតោះបាយ